នេះគឺជារូបភាពវីដេអូសិស្សានុសិស្សវ័យក្មេងមួយក្រុមកំពុងវាយតប់គ្នាក្នុងថ្នាក់រៀនវីដេអូនេះត្រូវបានគេបង្ហោះនៅលើបណ្ដាញសង្គម YouTube កាលពីពេលកន្លងទៅសាលារៀនគឺជាកន្លែងអប់រំប៉ុន្តែបើសាលារៀននោះមិនត្រូវបានគ្រប់គ្រងឲ្យបានល្អវាក៏អាចក្លាយទៅជាកន្លែងដែលមានគ្រោះថ្នាក់គ្រោះថ្នាក់ដោយហេតុថាមានសិស្សានុសិស្សមួយចំនួនសុទ្ធសឹងតែជាយុវជនឈាមរាវហើយមានចរិតផ្សេងផ្សេងគ្នានៅក្នុងកិច្ចសម្ភាសន៍ជាមួយសារព័ត៌មានក្នុងស្រុកកាលពីពេលកន្លងទៅលោកអង្ញាវិជ្ជបណ្ឌិតគួយមេងលីដែលគេស្គាល់ថាជាម្ចាស់សាលារៀនចំណេះទូទៅអន្តរទ្វីបអាមេរិកាំងមជ្ឈមណ្ឌលភាសា AII និងមជ្ឈមណ្ឌលភាសាចិនមេងលីជាគួយបានគូបញ្ជាក់ថាសុវត្ថិភាពសិស្សានុសិស្សគឺប្រៀបដូចជាសុវត្ថិភាពកូនកូនជាទីស្រឡាញ់របស់លោក From the day one of the school's establishment តាំងតែពីថ្ងៃដំបូងដែលយើងបានបង្កើតសាលារៀនទាំងនេះយើងបានរៀបចំកងកម្លាំងសន្តិសុខដ៏រឹងមាំរួចទៅហើយហើយយើងបានបំពាក់ប្រព័ន្ធប្រកាសអាសន្នគ្រប់ប្រភេទបំពង់ពន្លត់អគ្គិភ័យប្រព័ន្ធបាញ់ទឹកពន្លត់អគ្គិភ័យជណ្ដើរជំនឿខ្លួនពេលមានអាសន្ននិងផ្សេងផ្សេងទៀតជាច្រើនបាទហើយយើងក៏មានភាពតឹងតែងលើការចេញចូលក្នុងអគារផងដែរហើយគ្រប់គ្នាទាំងអស់ដែលចេញឬចូលអគារសាលាត្រូវតែចុះឈ្មោះហើយឲ្យសន្តិសុខឆែកឆេរខ្លួនជាមុនសិនបាទហើយមិនត្រឹមតែប៉ុណ្ណោះយើងក៏មានក្រុមការងារត្រួតពិនិត្យកាមេរ៉ាសុវត្ថិភាពផងដែរបាទ We have a team of inspectors we call school and building inspectors នេះគឺជាទស្សនវិជ្ជានៅក្នុងបន្ទប់ត្រួតពិនិត្យកាមេរ៉ាសុវត្ថិភាពដែលជាទីបញ្ជាការកណ្ដាលមួយមានតួនាទីត្រួតពិនិត្យរាល់សកម្មភាពគ្រប់យ៉ាងទាំងអស់នៅក្នុងនិងក្រៅបរិវេណនៃសាលារៀនគ្រប់សាខាកាមេរ៉ាប្រមាណជិត 1,000 គ្រឿងត្រូវបានបំពាក់នៅគ្រប់ទីកន្លែងលើកលែងតែក្នុងបន្ទប់ទឹកតែប៉ុណ្ណោះហើយសកម្មភាពគ្រប់បែបយ៉ាងត្រូវបានថតទុកនិងវិភាគហេតុអីបានជាយើងត្រូវបាច់ចំណាយលុយដ៏ច្រើនបំពាក់កាមេរ៉ាច្រើនយ៉ាងនេះនៅតាមបរិវេណសាលាទី1គឺយើងអាចជួយកំណត់សកម្មភាពលើភេទផ្សេងៗហើយក៏ដូចជាបងតូចបងធំនៅក្នុងថ្នាក់យើងអាចបានកំណត់មុខសញ្ញាបានកាមេរ៉ាសុវត្ថិភាពតែម្យ៉ាងគឺមិនគ្រប់គ្រាន់នោះទេស្ថាប័នអប់រំឯកជនទាំងនេះក៏មានបុគ្គលិកសន្តិសុខប្រមាណ57នាក់ដាក់ពង្រាយនៅគ្រប់ទីតាំងនៃសាលារៀនដើម្បីត្រួតពិនិត្យការចេញចូលរបស់សិស្សានុសិស្សព្រមទាំងបុគ្គលិកគ្រប់ជាន់ថ្នាក់ផងដែរសូម្បីតែឪពុកម្ដាយរបស់សិស្សានុសិស្សដែលមករងចាំយកកូនរបស់ខ្លួនក៏មិនអនុញ្ញាតឲ្យចេញចូលតាមតែចិត្តនោះឡើយពូសង្សពគាត់តែងតែឆែកនៅជាថ្ងៃមានកម្មវិធីឬជាផលលាក់អីចឹងក៏តែឆែកកតាបកុំឲ្យយើងយកគ្រឿងស្បង់ឬក៏អីអីផ្សេងហើយមួយទៀតគឺពេលមានភ្ញៀវឬក៏មានអ្នកសិស្សចម្លែកអីចឹងក៏តែងតែមើលកាត់សិស្សហើយនឹងឲ្យកាត់ភ្ញៀវចឹងឲ្យយើងមានសុវត្ថិភាពកុំឲ្យមានជនណាមកចូលសាលាស្រួលស្រួលហើយមួយទៀតគឺចេញពីរៀនគឺគាត់តែងតែមានម៉ោងចេញម៉ោងចូលដែលអាចដើរចេញទៅពីទីឬក៏ចូលតាមតែចិត្តបានសម័យខ្ញុំវាមានក្មេងដើរលេងវាយគ្នាអីអញ្ចឹងណាកិច្ចសាលាកិច្ចអីអីអញ្ចឹងណាអញ្ចឹងយើងដោយសារយើងចង់ជៀសវាងពីបញ្ហាអស់ហ្នឹងគឺយើងយកមកដាក់នៅហ្នឹងព្រោះដោយសារថាសាលាហ្នឹងគាត់មានគោលការណ៍របស់គាត់គឺចង់និយាយថាកូនសិស្សអត់អាចអវត្តមានឬមួយក៏លេតអី10នាទី5នាទីគឺសាលាតាក់ទងទៅខាងអាណាព្យាបាលហើយអញ្ចឹងអាហ្នឹងវាជាទំនុកចិត្តមួយដែលខ្ញុំជឿជាក់មកខាងសាលាទាំងខាងភាសាអង់គ្លេសទាំងខាងសាលាខ្មែរគឺដូចគ្នាសុវត្ថិភាពនៅជុំវិញសាលារៀនគឺជារឿងសំខាន់ហើយគុណភាពអប់រំនៅក្នុងសាលារៀនគឺរឹតតែសំខាន់នៅពេលប្រឡងសិស្សានុសិស្សនិងលោកគ្រូអ្នកគ្រូទាំងអស់ត្រូវបានតាមដានយ៉ាងយកចិត្តទុកដាក់គ្មានការបើកសំណៅឯកសារគ្មានការចម្លងគ្នាណាដែលគេចផុតពីភ្នែកនៃបរិសុទ្ធនៅក្នុងបន្ទប់នេះឡើយក្នុងករណីប្រឡងបើសិនជាមានកូនសិស្សគាត់មានការជិតធីងក៏ដូចជាមានការប្រឡងឯកសារគ្នាទៅវិញទៅមក
អាហ្នឹងគឺក្រុមការងារខ្ញុំគឺគាត់ត្រូវរៀបការបន្ទាន់គឺទៅខាងចាំងវាងទទួលបន្ទុកក៏ដូចជាខាងប្រធានគ្រូដែលថាគាត់កាន់ទៅតាមកម្រិតមួយមួយ Not just only about the violence យើងមិនមែនសង្កត់ធ្ងន់តែលើបញ្ហាអំពើហិង្សាវាយតប់ឬការយកអាវុធចូលក្នុងសាលានោះទេហើយសូម្បីតែការបើកសំណើឯកសារនៅពេលប្រឡងក៏យើងតឹងរឹងដែរបើសិនជាសិស្សណាហ៊ានបើកចាក់នៅពេលប្រឡងហើយយើងមើលឃើញតាមរយៈកាមេរ៉ាសុវត្ថិភាពហើយពួកគេនឹងត្រូវធ្លាក់ដោយស្វ័យប្រវត្តិឬដោយអាស្រ័យលើទោសកំហុសដែលពួកគេបានប្រព្រឹត្តប៉ុន្តែសម្រាប់លោកគ្រូអ្នកគ្រូវិញបើហ៊ានតែបើកដៃឲ្យសិស្សបើកចាក់នៅពេលប្រឡងគ្រូនោះនឹងត្រូវបណ្ដេញចេញភ្លាមបាទ Automatically dismissed ត្រឡប់មកនិយាយអំពីសារៈសំខាន់នៃសុវត្ថិភាពនៅជុំវិញស្ថាប័នអប់រំលោកអង្គញាវិជ្ជបណ្ឌិតគួយមីងលីនៅតែអំពាវនាវដល់ថ្នាក់ដឹកនាំសាលារៀនមិនថារដ្ឋឬឯកជនត្រូវតែយកចិត្តទុកដាក់លើសុខសុវត្ថិភាពរបស់សិស្សានុសិស្សព្រមទាំងលោកគ្រូអ្នកគ្រូកុំចាំឲ្យមានហេតុការណ៍អាក្រក់កើតឡើងទើបស្ដាយជាក្រោយ Security safety well-being of the studentបញ្ហាសន្តិសុខសុវត្ថិភាពហើយនិងអារម្មណ៍សុខសន្តិភាពរបស់សិស្សានុសិស្សលោកគ្រូអ្នកគ្រូគឺពិតជាមានសារៈសំខាន់ណាស់ដែលអនុញ្ញាតឲ្យគ្រប់គ្នានឹងអាចមានអារម្មណ៍ល្អក្នុងការរៀននិងបង្រៀនដូច្នេះវាជាកាតព្វកិច្ចរបស់យើងដែលត្រូវធានាថាពួកគេទាំងអស់គ្នាទទួលបានសុខសុវត្ថិភាពហើយខ្ញុំសង្ឃឹមថាសាលារៀនផ្សេងទៀតក៏ធ្វើដូចយើងដែរបាទ The same thing while protected while guarded students should be feel at home ឧបត្ថម្ភដោយសាលារៀនអន្តរជាតិអាមេរិកាំង AIA ជាសាលារៀនចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបវេសនកាលថ្មីឆ្នាំសិក្សា 2018-2019 នឹងចាប់ផ្ដើមចូលរៀននៅថ្ងៃទី16ខែតុលាឆ្នាំ2018ចុះឈ្មោះចូលរៀនជាមួយ AIS ឥឡូវនេះដើម្បីទទួលបានកម្មវិធីរៀនត្រៀមសម្រាប់ឆ្នាំសិក្សាថ្មី